សួស្តីអ្នកទាំងអស់គ្នាជាអតិជនបងខួចស្ងោទឹកដូងពិសេសសម្រាប់ថ្ងៃនេះគឺបងខួចរបស់យើងមានតែ800គ្រាប់ទេអញ្ចឹងរួចរាល់ឡានអ្នកដែលចង់ធ្វើការកម្មង់ទិញបងខួចរបស់យើងគឺ100គ្រាប់តម្លៃ 35,000 ជាមួយនឹងគ្រឿងមានដូចជាខ្ទឹមជ្រក់ក៏ដូចជាអំបិលបុកជាមួយនឹងម្រេចអំបិលម្រេចហ៎បងសម្រាប់អ្នកនៅតាមខេត្តក៏កម្មងញ៉ាំបានដែរជាមួយនឹងគ្រឿងហើយនឹងបងខួចគាត់អាចកម្មងឆៅកម្មងឆ្អិនបានសម្រាប់បងខួចអ្នកទាំងអស់គ្នាបងខួចយើងថ្មីថ្មីក្តៅក្តៅល្អល្អអ្នកទាំងអស់គ្នាឃើញយើងស្ងោទៅគឺវាមានទឹកនៅក្នុងហ្នឹងហើយរសជាតិវាគឺបែបឈ្ងុយឈ្ងុយហើយស្ងោជាមួយទឹកដូងរសជាតិពិសេសធានាជូនអ្នកទាំងអស់គ្នាហ្នឹងហើយសួស្តីអ្នកទាំងអស់គ្នាឃើញបងខួចរបស់យើងឯថ្មីថ្មីល្អល្អហើយញ៉ាំទៅផ្អែមរសជាតិឆ្ងាញ់ជាមួយនឹងទឹកជ្រលក់មានខ្ទឹមជ្រក់ហើយនឹងអំបិលបុកអ្នកទាំងអស់គ្នាគឺរសជាតិប្លែកណាអញ្ចឹងសូមធ្វើការកម្មង់ទាំងអស់គ្នា